ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលអញ្ចឹងព័ត៌មានដំបូងខ្ញុំសូមជូនរឿងនេះមួយបាទគឺថាយើងត្រូវតែនាំគ្នាចាប់អារម្មណ៍ហើយក៏យើងត្រូវតែនាំគ្នាថែរក្សានៅអសរសាស្ត្ររបស់ជាតិបាទព្រោះថាអសរសាស្ត្ររបស់ជាតិយើងធ្វើប៉ាណូផ្សាយពាណិជ្ជកម្មអីគឺយើងដាក់អសរសាស្ត្ររបស់យើងនៅពីលើអសរបរទេសបាទគឺ50ទំហំធំ 50% បាទន័យថាធំជាងបរទេសបាទនឹងហើយអញ្ចឹងបានករណីនេះលោករដ្ឋមន្ត្រីទេសចរបានគុណដល់អ្នកផ្សព្វផ្សាយច្បាប់គតិយុត្តដល់ម្ចាស់ហាងចិនដែលមិនបកប្រែភាសាចិនឲ្យពួកគេយល់បាទលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានរិះគន់ចំពោះមន្ត្រីអ្នកផ្សព្វផ្សាយឯកសារច្បាប់លិខិតបទដ្ឋានគតិយុត្តដល់ម្ចាស់អាជីវកម្មជាជនជាតិចិនថាមិនបកប្រែឯកសារទាំងអស់នោះទៅជាភាសាចិននិងណែនាំឲ្យមន្ត្រីទេសចរផ្នែកពាក់ព័ន្ធទាំងអស់ត្រូវយកចិត្តដាក់ខ្ពស់ចំពោះម្ចាស់អាជីវកម្មជាជនជាតិចិនជាពិសេសត្រូវហៅពួកគេមកផ្សព្វផ្សាយពីច្បាប់លិខិតបទដ្ឋានគតិយុត្តនានាដែលត្រូវបកប្រែឬពន្យល់ជាភាសាចិនផងទៅបានការណែនាំយ៉ាងដូចនេះរបស់លោករដ្ឋមន្ត្រីថងខុនត្រូវបានធ្វើឡើងក្នុងកិច្ចប្រជុំលើកទី1អាណត្តិទី6របស់គណៈកម្មាធិការអន្តរក្រសួងដើម្បីសម្របសម្រួលការដំណើរការនិងការដឹកជញ្ជូនភ្ញៀវទេសចរនិងអ្នកដំណើរទៅកាន់តំបន់ច្រកទ្វារព្រំដែនអន្តរជាតិនិងច្រកទ្វារជាតិទូទាំងប្រទេសនារសៀលថ្ងៃទី8ខែឧសភាឆ្នាំ2014នៅទីស្តីការក្រសួងទេសចរលោករដ្ឋមន្ត្រីបានលើកឡើងថាកន្លងមកជារឿយៗតែមានការប្រជុំផ្សព្វផ្សាយឯកសារច្បាប់នៅលិខិតគតិឋានបុតគតិយុត្តនានាដល់ម្ចាស់អាជីវកម្មទេសចរប៉ុន្តែភាពខ្វះចន្លោះមួយចំនួនក៏កើតមានឡើងផងដែរដូចជាមិនសូវអញ្ជើញម្ចាស់អាជីវកម្មជាជនជាតិចិនឲ្យបានច្រើនជួនកាលអញ្ជើញមកហើយបែរជាគ្មានការបកប្រែឯកសារជាភាសាចិនឬគ្មានការបញ្យលជាភាសាចិនជាដើមលោកបានបន្តថាជនជាតិចិនខ្លះមិនចេះភាសាអង់គ្លេសឬរឹតតែមិនចេះភាសាខ្មែរផងបើគ្មានអ្នកបកប្រែបញ្យលជាភាសាចិនឲ្យពួកគេទេគឺគ្មានប្រសិទ្ធភាពក្នុងការអនុវត្តត្រឹមត្រូវតាមច្បាប់ដែរដូច្នេះគ្រប់មន្ទីរទេសចរនិងផ្នែកពាក់ព័ន្ធទាំងអស់ត្រូវគិតគូរឡើងវិញលើបញ្ហានេះទន្ទឹមនឹងនោះលោករដ្ឋមន្ត្រីបានអះអាងថាអ្នកបកប្រែអាជីវកម្មបរទេសមិនចង់ប្រឆាំងនឹងរដ្ឋអំណាចឬប្រព្រឹត្តខុសនឹងច្បាប់ប្រទេសយើងទេគឺពួកគេចង់ស្ដាប់ចង់ធ្វើអ្វីដែលល្អត្រឹមត្រូវប៉ុន្តែយើងអត់បានប្រាប់គេឲ្យបានច្បាស់ទាំងអស់នឹងហើយដោយសារយើងមិនបកប្រែជាភាសាចិនហើយចិនមកប្រជុំអត់មានអ្នកបកប្រែហើយឯកសារច្បាប់ឯកសារគតិយុត្តសុទ្ធតែជាភាសាខ្មែរទាំងអស់តែចិនអត់មានទៅវិញបាទដូច្នេះត្រូវតែបកប្រែជាភាសាចិនចែកជូនពួកគាត់លោករដ្ឋមន្ត្រីទេសចរក៏បានលើកឡើងដល់ស្លាកសញ្ញាសម្គាល់ឈ្មោះហាងផងដែរដោយលោកបានលើកទឹកចិត្តដល់ម្ចាស់ហាងឬក្រុមហ៊ុនទាំងអស់នៅកម្ពុជាត្រូវដាក់អក្សរខ្មែរនៅផ្នែកខាងលើដាក់អក្សរអង់គ្លេសនៅផ្នែកកណ្ដាលតែត្រូវមានទំហំតូចជាងពាក់កណ្ដាលនៃអក្សរខ្មែរដែលនៅខាងលើនោះចំណែកឯផ្នែកខាងក្រោមបង្អស់ម្ចាស់អាជីវកម្មអាចដាក់អក្សរបរទេសទី3បានដូចជាអក្សរចិនជប៉ុនកូរ៉េថៃបារាំងជាដើមត្រង់ចំណុចនេះលោករដ្ឋមន្ត្រីបានឲ្យដឹងទៀតថាចំពោះហាងរបស់ជនជាតិចិនដាក់អក្សរចិននៅផ្នែកកណ្ដាលក៏បានតែដាច់ខាតត្រូវដាក់អក្សរខ្មែរនៅផ្នែកខាងលើហើយត្រូវធំជាងពាក់កណ្ដាលនៃអក្សរចិននោះពោលគឺมันអាចប្រើប្រាស់ភាសាអង់គ្លេសធំឡើយណាពីព្រោះថាភាសាបរទេសมันអាចលើកផ្លាកនៅធំជាងភាសាខ្មែរនៅឯប្រទេសខ្មែរយើងបានទេបាទនេះគឺជាការក្រើនរំលឹកជារឿយៗរបស់លោករដ្ឋមន្ត្រីក្រសួងទេសចរអញ្ចឹងសង្ឃឹមថាលោកតាមប្រធានមន្ទីរទាំងអស់បាទនឹងណែនាំជនជាតិបរទេសថាឲ្យគាត់ត្រូវធ្វើយ៉ាងម៉េចទៅតាមបទដ្ឋានគតិយុត្តលោកជាតាតាមប៉ិតកិច្ចការនេះគឺតាមខែមួយធ្លាក់ទៅលើប្រធានមន្ត្រីទាំងអស់បាទតែប្រធានមន្ត្រីនោះទាំងនោះភាកច្រើនគាត់មិនបានខ្វល់ខ្វាយរឿងនោះទេគាត់គិតទៅចំណូលបាទអ្នកណាយកអីមកសញ្ញេគាត់សញ្ញេឲ្យទៅបានលុយគាត់សញ្ញេទៅបាទបាទបើគាត់យកចិត្តទៅដាក់គាត់មិនមែនសុខចិត្តនៅអង្គុយអូហ្វីសបាទមិនព្រមចិត្តយកទៅក្រៅទេបាទយើងមើលគំរូនយោរដ្ឋមន្ត្រីបាទសម្ដេចតេជោលោកដើរទាំងបែកញើសកខៈបាទទៅជួបកម្មកររោងចក្រគ្រប់ទីកន្លែងបាទទៅបីគាត់ចំណាស់នឹងក្រោយបាទ
ប៉ុន្តែបែរជារដ្ឋមន្ត្រីមួយចំនួនដែលជាប្រធានមន្ត្រីអីលោកប្រធានមន្ត្រីតាមខេត្តនីមួយៗគឺសរោហ្មងបាទគឺមិនដែលចេះតែមើលថាផ្លាកប៉ាយនោះអ្នកណាគេលើកឡើងហ្នឹងអក្សរធំធំខុសរបៀបចឹងអក្សរតូចឬអីអេអក្សរចិនអក្សរអង់គ្លេសខ្ពស់ធំហ៎នេះត្រូវមើលចឹងប៉ុន្តែផ្នែកពាក់ព័ន្ធនឹងមន្ត្រីប្រធានមន្ត្រីទាំងនោះគាត់មិនបានយកចិត្តទុកដាក់ទេបាទគាត់គិតថាអើមានគេមើលយើងចាំបាច់ទៅមើលទៅអីអង្គុយតែក្នុងបូរ៉ូចាំតែសញ្ញេយកតែកញ្ចប់ទៅបានហើយបាទអញ្ចឹងវាធ្វើឲ្យបាត់មន្ត្រីធ្វើការនៅសល់តែមន្ត្រីបាទសំពឹកបាទហើយមន្ត្រីសំពឹកចេះលោកប្រិទ្ធតាមពិតទៅរឿងអសរបរទេសដែលគេធ្វើផ្លាកអីធំជាងអសរខ្មែរយើងណាដូចមានជារឿយៗដែរប៉ុន្តែដូចអត់មានវិធានការចំពោះប្រធានទីឬប្រធានការឡៃខាងទេសចរទេគ្មាននរណាទៅយកផ្នែកមើលទេព្រោះតែពីនេះគាត់បាទយើងមើលឃើញហើយកញ្ចប់លុយទទួលបានហើយគឺអត់ទៅខ្វល់អារឿងហ្នឹងទេចាប់អីចឹងបាទឥឡូវបើនិយាយបើមិនមកពីលុយមូលហេតុអីសួរទៅលើកប៉ាយហ្នឹងបានអត់មិនលុយបាទមិនលុយតែមានលុយបានលើកប៉ាយកើតទី1បងតាមច្បាប់រដ្ឋទី2បងផ្ទុយនឹងច្បាប់រដ្ឋមាននៅក្នុងហ្នឹងទាំងអស់បាទដឹងតែអញ្ចឹងយើងដឹងមិនមែនចេះតែលើកលើកណាបាទហើយកន្លងមកយើងដឹងខេត្តផ្សេងនោះជាងគេហើយរាជធានីភ្នំពេញហ្នឹងប្រហែលជាចូលទី2រាល់ថ្ងៃបាទមើលស្លាកយីហោធំធំអីឥឡូវឡើងអសរចិនឡើងប៉ុណ្ណាណៃប៉ុណ្យៈអសរខ្មែរទូឆ្មែទៅជាតម្លៃប្រទេសជាតិខ្លួនឯងមិនលើកដំកើងបាទទៅលើកដំកើងប្រទេសគេមូលហេតុអីអាកិច្ចការងារដែលចេញមកហ្នឹងគេឲ្យឬក៏ឲ្យ design ហ្នឹងមិនមែនឆ្លងកាត់មកខាងមន្ទីរទេបាទឆ្លងកាត់ទៅម្ចាស់ផ្ទះឬក៏កន្លែងអាហារឋានភោជនីយដ្ឋានតែគេហ្នឹងគឺធ្វើគេពិចារណាតែខ្លួនគេគេចេញតែកំណត់ខ្លួនគេណាបាទអានេះមកពីខាងយើងខ្វះការគ្រប់គ្រងគេបាទអត់ចេះគ្រប់គ្រងមិនមែនខ្វះការឲ្យអត់ចេះគ្រប់គ្រងអញ្ចឹងហ្នឹងមន្ត្រីទាំងនោះគាត់សិតតែមន្ត្រីជើង10បាទចាំតែសរសេរឯកសារបំភាន់ទៅឲ្យបាទឋានដឹកថ្នាក់លើឃើញទៅអូល្អគេទៅសេមកល្អធ្វើការល្អប៉ុណ្ណឹងបានហើយសញ្ញេខ្វោកតាមប៉ិតអាក្របនេះមិនមែនផងណាផ្ទុយច្រឡះបាទបាទអញ្ចឹងយើងដឹងថាមន្ត្រីជើង10ហ្នឹងគឺនៅតែបកកវិធានសាសនាក្នុងការរីរលាស់នៅសង្គមជាតិយើងយានិចបាទដោយសារមន្ត្រីទាំងនោះហើយគឺយើងត្រូវធ្វើយ៉ាងម៉េចបើមានមន្ត្រីជើង10ទាំងនោះហើយត្រូវមានវិធានការគេហៅបង្កើតអីស្ថាប័នអង្គភាពពុករលួយមួយទៀតនោះដើម្បីគ្រប់គ្រងទៅលើអាការងារអស់ហ្នឹងអន្តរថាបានពុករលួយនោះយ៉ាប់ទៀតហើយឥឡូវអត់ថ្មិញខំហ្នឹងហើយចេះលោកប្រិទ្ធឥឡូវសង្ឃឹមថាអាដាមថងខុនគាត់បានណែនាំឲ្យពីថ្ងៃ8ឧសភាណាអញ្ចឹងសង្ឃឹមថាចាប់ពីថ្ងៃស្អែកទៅគឺអត់មានអសរបរទេសធំជាងអសរខ្មែរដាក់លើប៉ាយតាមក្រុមហ៊ុនតាមអីទីហើយសូមឲ្យភ្នាក់ងារទូទាត់ធានអឹមគ្រប់ខេត្តក្រុងរាជធានីទាំងអស់ឃើញថាមើលហ្នឹងបាទឃើញកន្លែងណាថតមកឲ្យឆ្លាស់បងនេះឡាយមកទៅឡាយផ្ទាល់មកទៅបើឡាយជួងការគ្នាមិនដឹងថារបៀបរិះគន់យ៉ាងម៉េចគ្នាមិនស្អីយល់អញ្ចឹងថតមកផ្សាយការឡាយកដាលមកឲ្យដាក់ឲ្យច្បាស់ផ្លូវណាសកាត់ណាក្រុមណាខណ្ឌណាក្រុមណាដាក់មកឲ្យទុកធានអឹមនៅការឡាយកដាលសំពងឲ្យគាត់យល់ថាតើលោកប្រធានទីលោកប្រធានការឡាយនៅទីនេះគាត់ធ្វើអីបាទលោកយេតាអារឿងប៉ាយនេះដឹងថារឿងប៉ាយហ្នឹងអាសរដែលចេញទៅសេមកខុសទៅពីសហើយចេះរបស់ពុំព្រិនមកមូលហេតុអីហ្នឹងមកវិទ្យាសាស្ត្រជឿនលឿននៅសម័យ 4.0 ហ្នឹងគឺកើតចេញពីទូរស័ព្ទបាទទូរស័ព្ទហ្នឹងគឺយើងអត់ចាំបាច់មនុស្សពីរនាក់ឥឡូវឧទាហរណ៍ថាលោកយេតាជាចិនខ្ញុំខ្មែរខ្ញុំនិយាយចូលវាយក្នុងទូរស័ព្ទខ្ញុំថាលោកយេតាអាប៉ាយហ្នឹងលោកឯងអាចដាក់ឈ្មោះអញ្ចេះទៅបរោះហើយអីចុចប៉ាប់ហ្នឹងវា alert ជាអសចិនឲ្យលោកជាតាមើលបាទអូលោកជាតាមើលឃើញអញ្ចឹងតែនិយាយមកវិញមកវាលោតមកអសខ្មែរយើងវិញហ៎បាទមើលទៅមើលមកហ្នឹងក៏ប៉ុន្តែអ្វីដែលកើតឡើងបាទ font ទាំងនោះជួនកាលវា error បាទវា error ដល់តែពេលអាអ្នកដែលធ្វើការនៅរោងពុំព្រីននោះគឺសិតតែមនុស្សល្ងងខ្លៅទៅទៀតបាទព្រោះវាអត់ចេះអសសាស្ត្រជាតិទេបាទបាទវាធ្វើតាមដែរអ្វីម្ចាស់គេឲ្យបាទព្រីនមកកដាច់សក់ក៏វាដាក់កដាច់សក់ដែរវាមិនហ៊ានដាក់សក់ឲ្យដាក់សក់មិនតែដាក់សក់វោខុសហ្នឹងហើយខុសគេមិនឲ្យលុយបាទណែរឿងវានៅបាទរឿងត្រង់ហ្នឹងគ្មានចេះធ្វើការបាទអត់ចេះធ្វើការ
mà khi chấm nhầm vậy thì ăn chơi từ tuổi khó trời còn bài thì ăn chơi thứ ca ok nhà mình nè năng hay lấy ăn chơi khó trời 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 à bà từ tuổi khó trời còn tại bọn vậy thì ăn chơi thua ca đi rồi chấm non dương cái hai tập biết là thua ca mắt từ thua ca làm bây ấy rằng công chiết từ tê chiết rồi đi chấm ra từ tuổi khó trời từ môi năng ai mà năng hôm nay cái hai tập lâu cắt bà bàn tay sầm mai bị chơi cái tê sầm mai đánh dây vô gì ca nó cái tham mình chơi bà từ tuổi khó trời bà này tha một tay và thêm mình tì ni môi là gạo thả phẳng phai nó cứ làm bay vô mô thì rọt một tay đi mà anh đang chẳng với à khuôn này và thêm tí hơi hơi cái hai ai đom dập mong ba dập mong dập mong à là hai hai đom rồi bài chân có cực chúng cá qua và thêm tí bên tay qua chìm núi ca để chú qua lại đom ấy anh nói cái đăng đó ba đôi chào giật cắt khla đúng năng ai đâm năng ai khăng chieng ba khăn rồi tiết ba ba khăn hay ba khăn khai chia khăng chia chieng sờ vai còng rồi tiết ba pro ấy sờ vai còng miền thanh nã on chia gòn tàu chân tới chân chia slap bò miền thanh tới chơi